成為朋友，離開至挽留，從無求走到強求，沒法放手。前方有太多想要去追，別回望過去，求得到所需，甘露與水，甘轉如和居。人生要至少一個壯舉，黑碎的錯對，城堡變廢墟，風光少不免恐懼，無止境進取，我沒有罪。អរុនសួស្តី អរុនសួស្តីបងសិកណា ខ្ញុំមកធ្វើការថ្ងៃដំបូងផ្នែកបុគ្គលិកទៅខាងណាដែរ អ្នកនាងគឺលេខាថ្មីលោកច័ន្ទហ្វាំងស៊ីវិនមែនទេ ខ្ញុំសូនីហាក់អាស៊ូមក៏បាន វ៉ែងទៅមុនចុះខ្ញុំទៅស៊ើបការបន្តិចសិន អរគុណ ហើយនេះគឺអាស៊ូមែនទេខ្ញុំជាលេខាផ្នែកហិរញ្ញវត្ថុ Associate Chief Financial Officer ខ្ញុំឈ្មោះសៀងណេឡូហើយខ្ញុំស៊ីដនេលក៏បាន សួស្តីសួស្តី សួស្តីអ៊ីឡែណា ចា ខ្ញុំនាំគេទៅផ្នែកបុគ្គលិកខ្លួនឯង អរគុណបងសិកណា អញ្ចឹងខាងនេះ អរគុណអរគុណ មិនដែលឃើញនាងមកសម្ភាសទេនាងស្គាល់លោកច័ន្ទទេ អត់ទេក្រុមហ៊ុនលោកទៅទិញហាងជីនស៊ីងតាមឡើយខ្ញុំបើកសាលានៅទីនោះជារឿងចៃដន្យលោកច័ន្ទប្រាប់ខ្ញុំថាក្រុមហ៊ុនត្រូវការបុគ្គលិកប្រាប់ថាគ្រប់គ្នាទីនេះជាមិត្តល្អណាស់មិនបែងចែកបាក់ពួកគ្មាននយោបាយអញ្ចឹងហើយបានជាខ្ញុំមកធ្វើការនៅទីនេះ មែនហើយលោកច័ន្ទសពការបែងចែកប៉ាពួកបំផុតបានក្រុមហ៊ុនពួកយើងចេះរួមចិត្តរួមគំនិតគ្នាចូលមក លោកច័ន្ទនេះគឺអាស៊ូងដែលមកធ្វើការថ្ងៃនេះមិញនេះទើបទៅបំពេញឯកសារនៅផ្នែកបុគ្គលិក ចែកចេញទៅនាងនៅសិនខ្ញុំប្រាប់ព័ត៌មានលម្អិតច្បាស់លាស់តាមទូរស័ព្ទហើយនាងមានបញ្ហាទេ អត់មានទេ ឡនេះជាច្បាប់ទម្លាប់ក្រុមហ៊ុនអានឲ្យខ្ញុំស្ដាប់ ចា៎ច្បាប់របស់ក្រុមហ៊ុនខទី4របៀបការប្រជុំចំណុច 25B បញ្ជាក់ថា ត្រូវផ្ញើឯកសារការប្រជុំទាំងអស់ឲ្យអ្នកចូលរួមប្រជុំមុន24ម៉ោង ដើម្បីឲ្យអ្នកចូលប្រជុំមានពេលស្វែងយល់ខ្លឹមសារការប្រជុំ បានហើយសូមស្វាគមន៍ចូលមកកាន់ក្រុមហ៊ុនជាផ្លូវការនាងសំណាងណាស់ដែលបាននៅក្នុងក្រុមក្បាលខ្ទិះរបស់ក្រុមហ៊ុនចាប់ពីពេលនេះតទៅខ្ញុំនឹងធ្វើឲ្យប្រូជិករាប់រយលានរបស់ក្រុមហ៊ុនខ្ញុំមានឯកសារឲ្យនាងយកតាមបន្តិចទៀតប្រជុំជាមួយនឹងផ្នែកគម្រោង ចា៎ គម្រោងអភិវឌ្ឍជាជើនេះមិត្តខ្ញុំនៅក្នុងភូមិបានជួយប្រាម្ដាយឲ្យខ្ញុំទាំងមេភូមិទាំងមេខណ្ឌគ្មានបញ្ហាទេហើយពួកយើងបានសួរច្បងម្ចាស់ដីហើយគេបានផ្ដល់តម្លៃទាបបំផុតឲ្យយើងដូច្នេះហើយលើកនេះខ្ញុំនឹងឃ្លារួចខ្ញុំហ៊ានធានាថាលើកនេះច្បាស់ជឿសម្រេចតែមែនទេ ដីនៅជឺជើចំណុចល្អបំផុតគឺទីតាំងភូមិសាស្ត្រថែមទាំងនៅជិតផ្សារទំនើបជាយក្រុងតាមគម្រោងអភិវឌ្ឍរបស់រដ្ឋាភិបាលខ្ញុំចង់ដឹងថាឯងមានគម្រោងអភិវឌ្ឍយ៉ាងច្បាស់លាស់ឲ្យចូលគ្នានឹងនយោបាយរដ្ឋាភិបាលទេ ដឹងទេថាបងប្អូនចិនចូលចិត្តអ្វីជាងគេគឺ shopping ដូច្នេះនៅជឿជើខ្ញុំមានគម្រោងចង់សាងសង់អគារ Outlet Mall ដែលធំជាងគេនៅអាស៊ី Outlet Mall នេះមិនត្រឹមតែមាន brand លំដាប់ដែលបងប្អូនជនជាតិចិនចូលចិត្តទេហើយនេះទីនោះថែមទាំងជាតំបន់ទេសចរថ្មីលំដាប់ផងដែរណាច្បាស់ជាល្បីជាមិនខានទេហើយបន្ទាប់ពីនេះយើងនឹងសាងសង់សន្តាគារលំដាប់ផ្កាយ6 Service Apartment និងផ្សេងទៀតស្ដាប់ទៅគឺលុយណាស់ជឿជើមិនត្រឹមតែជាមជ្ឈមណ្ឌលផ្គុំចិនហុងកុងទេថែមជាសកលណា និយាយមកពីនីតិមានតែពីអ៊ូតអាងដែលប្រើការពិតមិនបានចំណុចសំខាន់មានតែ30វិ មិនមែនទេចែកធំកា ប៉ុន្តែ30វិនេះគួរឲ្យចាប់អារម្មណ៍ណានិយាយបានល្អផ្នែករៀបគម្រោងនិងសហការយ៉ាងល្អ ចែកធំពិតចោចាមែនអរគុណដែរចែកធំ ខ្ញុំមានរឿងនិយាយជាមួយឯងបន្តិចទៀត មានអ្វីមែនទេ ពេលនេះខ្ញុំសុំទឿនឯងបន្តិចទិញដីនៅជឺជើឯងត្រូវអត់ទ្រាំកុំប្រើវិធីកខ្វក់ហើយហាមជួលអ្នកលេងឯងយល់ហើយនៅ ខ្ញុំយល់ទុកចិត្តចោចែកធំលើនេះនឹងខ្លាយទៅជាស្នាដៃធំរបស់ខ្ញុំនៅក្នុងក្រុមហ៊ុនខ្ញុំលៀងច័ន្ទ
មិនចាញ់ទេ ឯងចាំទុកឲ្យបានល្អទៅពេលនេះតំណែងនឹងឋានៈឯងផ្លាស់ប្ដូរហើយពេលនេះឯងមិនមែនត្រឹមតំណាងជារបស់ជាឆាងវាងតែរួមទាំងបុគ្គលិក 2000 នាក់របស់ក្រុមហ៊ុនស៊ីវាងផងដែរត្រូវចេះរំលឹកខ្លួនឯងកុំឲ្យកើតបញ្ហាផ្សេងៗ ខ្ញុំនឹងថាជាន់ទី8មានភ្នែកជាច្រើនចង់ឃើញខ្ញុំបរាជ័យខ្ញុំនឹងប្រុងប្រយ័ត្នខ្លួនទុកចិត្តចោតចែធំហើយមើលនាងចោមុខឡើងស្លក់យ៉ាងម៉េចនឹងមិនសមនឹងការងារទៅរកស៊ីវិញទៅ លាចេញតាំងពីថ្ងៃដំបូងហ៎មិនមែនខ្ញុំទេ លោកច័ន្ទពិបាកយកចិត្តទេ អូខេប៉ុន្តែពេលខ្លះគេក៏អួតអាងហួសហេតុតែលោកធ្លាប់ប្រាប់ថាមនុស្សក្នុងក្រុមហ៊ុននេះស្មុគស្មាញណាស់ពិតមែនណាព្រឹកមិញខ្ញុំនៅជាន់ក្រោមមិនទាន់ឡើងដល់អូហ្វីសផងហើយបានលឺរឿងល្អច្រើនណាស់ មើលក្រុមតែបារាំងចុះចូលចិត្តនិយាយមើងងាយគេទាំងអស់គ្នាគិតអញ្ចឹងដែរទេ ពូសទ្ធិចាញ់ល្មមទទួលស្គាល់ការពិតហើយ ចំណែក Signal ចូលចិត្តវិរឹកមកបង្រៀនលោកនាងនៃជាភាសាអង់គ្លេស តែលោកនាយកជាមនុស្សល្អបានត្រឹមញញឹមឲ្យតបវិញថាអរគុណដែលណែនាំ ចាហួរគ្មានសុជីវធម៌មែនចូលចិត្តប្រើគេទិញបាយឲ្យហើយប្រាប់ថាជាពាក់សិនដឹងថាពួកយើងមិនហ៊ានទាលុយគាត់ លោកច័ន្ទរឹតតែយ៉ាប់ជាងចូលចិត្តនិយាយអត់ប្រយោជន៍ក្នុងឆាតដូចជាច្បាប់ទម្លាប់3ខ8ចាងត្រូវចាំបើមិនតបគាត់នឹងសួរថាមិនក៏មិនតបទុកចិត្តចុះក្រុមតែទឹកដោះគូកេងកៅមិនជួទេថ្ងៃណាមួយកម្មនឹងត្រូវផ្ដន់ទា ហើយបើចាំមិនភាសាណា ខ្ញុំថាក្រុមហ៊ុននេះបុគ្គលិកបែកបាក់គ្នាធ្ងន់ណាស់ នាងនឹងឲ្យជ្រុលក្រុមតែទឹកដោះគោតែបារាំងស្អីកំ pl ៃមែនទេ ហើយលោកដឹងទេថាអ្នកណាក្រុមតែបារាំងអ្នកណាក្រុមតែទឹកដោះគោ លោកច័ន្ទជួលនាងធ្វើការបានន័យថាមានក្រុមដោយស្វ័យប្រវត្តិក្រុមតែទឹកដោះគោ ហេយ៉ាងម៉េចដែរ ប្រាកាសបាន ស្អាតណាស់ ស្រីថ្មីហ៎ ហេអង្គុយចុះមក ហើយ ហ៎ណែនាំមកស្គាល់ អូ នេះគឺ Jenny នេះគឺមិត្តខ្ញុំសូនី អូហើយខ្ញុំអាស៊ូ Nice ក៏ to បាន meet you រីករាយណាស់ដែលបានស្គាល់ រូបពិតស្អាតជាងក្នុងរូបថត ពិតដែរ ប្រកបណា អញ្ចឹងខ្ញុំទៅមុនហើយគេគ្រាន់តែហៅខ្ញុំមកជជែកលេងទេ បាយបាយ ចាបាយបាយ អញ្ចឹងថ្ងៃក្រោយជួបគ្នាលើកក្រោយទៅផឹកជាមួយគ្នាទៅ ល្អណាស់បាយ រូបនេះខ្លីល្អណាស់ស៊ីមែនទេខ្ញុំជួយចិត្តប្រកាសកើតទេអរុនសួស្ដីទាំងអស់គ្នា អរុនសួស្ដី អរុនសួស្ដីចៃឆុង អរុនសួស្ដីអ្នកប្រុសជីវឲ្យត្រៀមអាហារពេលព្រឹកឲ្យទី ល្អណាស់អរគុណឮថាដូរមកញ៉ាំបែបបារាំងឯងមើលទៅគឺល្អណាស់បងធំជួឆេបឆេលីនមកបង្រៀនចៃឆុងធ្វើដឹងមូលហេតុហើយណា ប្រកបណាស់ តែយើងហូបអាហារចិនយូរមកហើយល្មមដូររសជាតិខ្លះហើយមានអីចម្លែកទៅ សុទ្ធតែគ្នាឯងឆាប់សារភាពទៅ សារភាពស្អី បងស្ងប់ស្ងាយអាឡាន់ដល់ថ្នាក់ឆ្លក់វង្វេងហើយតើមែនទេឃើញទេ នាងនឹងហើយឈួតយើងមិនឈួតជាមួយនាងទេ នៅហ៊ាននិយាយទៀតបងណាត់អាឡាន់លេងលន់បូមិនថាទេតែនៅហ៊ានណាត់ពួកស្រីៗទៅញ៉ាំបាយទៀត ហើយចាពួកយើងគួរតែសប្បាយខ្លះទៅ បើសើទប់ទល់មិនបានចាំខ្ញុំទៅជួយចែ ពិសេសមែនទេ មកវិញតែពេលហូបបាយយ៉ាងម៉េចបានទៅទីនេះជាផ្ទះឯងណា ណែកុំនិយាយច្រើនពេកហូបបាយរួចប្រញាប់ទៅក្រុមហ៊ុនជាមួយយើង លេងបែបនេះឯងក្រុមហ៊ុនមានភាពប្រក្រតីឮថាអាចារ្យមានគម្រោងអភិវឌ្ឍជឿជៅ project នេះពិតជាអាចារ្យមែនការងារធំបែបនេះគ្រប់ផ្នែកគឺធ្វើសហការហើយដល់ពេលដែលឯងត្រូវត្រឡប់ទៅជួយការងារហើយ និយាយបានល្អចុច like ឲ្យ បើឯងមានពេលខ្ញុំទើបទៅនឹកឃើញខ្ញុំប្រហែលជាមិនបាននៅហុងកុងទេ ហើយឯងចង់ទៅណា គាត់ចង់ទៅពេលកាំង ព័ត៌មានកំសាន្តថ្ងៃនេះតារាស្រីអសកាត់ JN តាក់ទងជាមួយម្ចាស់ក្រុមហ៊ុនផលិតកុនគឺពូអ្នកទាំងពីរត្រូវទៅបើកកាមេរ៉ានៅពេលកាំង អូ អាជីវឥឡូវចុះទុនថតកុន ចុះ ហើយ ទុនលេងលេង ហើយចាមួយថ្ងៃមានតែរឿងសប្បាយចង់ឲ្យត្រឡប់មកក្រុមហ៊ុនប្រហែលជាមិនងាយនោះទេ មានវ័យជិនម្នាក់ហើយកុំភ្លេចណា project នៅជឿជៅត្រូវសហការជាមួយនឹងផ្នែករបស់អាចារ្យឲ្យបានល្អ និយាយទៅ project ធំយ៉ាងនេះមានតែក្រុមអាចារ្យដែលធ្វើការអាចរវល់ខ្លាំងវិជាឯងទៅជួយដែរទៅណាអញ្ចឹងបែបនេះល្អទេ ល្អច្បាស់ជាល្អជាឱកាសដែលបានស្វែងយល់ អូ លំបាកឯងហើយ សូមឲ្យដើរលេងពេលកាំងឲ្យសប្បាយណាស់ អូអ្នកនាង JN ម្នាក់នេះថ្ងៃក្រោយខ្ញុំត្រូវហៅគេថាអ្នកមីងមែន ឈួតទេអីប្រាប់ឲ្យថា AI យកចិត្តពូជាងគេណា នៅជឿជឿម្ចាស់ដៃ1/3កំពុងតែព្រមព្រៀងជាមួយនឹងពួកយើងដើម្បីចុះកិច្ចសន្យាចំណែករឿងផ្សេងកំពុងតែ
ដំណើរការល្អណាស់ណា ដើរទៅមុខបានល្អរលូនជាងការគិតទុកហើយអ្នកកាសែតក៏ចុះព័ត៌មានបានលឿនមានក្រុមហ៊ុនកាសែតជាច្រើនចាប់អារម្មណ៍ប្រជែងនៅជឿជើរបស់យើងណាស់បានតាក់ទងមកខ្ញុំសូមសម្ភាស ហាហាហាគ្រាន់តែបញ្ចេញព័ត៌មានបន្តិចសោះតម្លៃភាគហ៊ុនយើងក៏កើនឡើង 2% ប្រើការបានចាប់ផ្ដើមបានយ៉ាងល្អ ខ្ញុំមានសំណើ មានអីនិយាយទៅ ក្រោយបានស្ដាប់សម្ដីថំសាន់ធ្វើឲ្យខ្ញុំនឹកឃើញគេប្រាប់ថាការលើកយកការបង្កើត brand គឺនយោបាយទៅកាន់អនាគតរបស់ក្រុមហ៊ុនបានន័យថាបើចង់ឲ្យចំនួនបានជោគជ័យក្រៅពីអត្រាលក់ហើយយើងត្រូវមាន brand ដែលខុសពីគេតាមពិតវេលាខាងក្រោយមានសាលាឯរៀបចំជាបុរាណស្ថានកម្រិត 3 របស់ជាតិយើងនឹងប្រើវាធ្វើជាតំបន់អភិរក្សដូចជាបង្កើតបេតិកភណ្ឌប្រវត្តិសាស្ត្រឬឧទ្យានប្រវត្តិសាស្ត្រក៏បានដែរខ្ញុំគិតថាការអភិរក្សវាបង្ហាញឲ្យឃើញពីយុទ្ធសាស្ត្ររបស់ក្រុមហ៊ុនយើងថែមទាំងសាំងមុខមាត់ឲ្យក្រុមហ៊ុនយើងបានផងដែរ អ្នកបែលការពិតការធ្វើចំនួនសំខាន់បំផុតគឺប្រសិទ្ធភាពឬមួយក៏អត់ប្រសាទលើមេឃនេះនឹងចេញមកពីរសស្ដាប់ណាស់រូបភាពនិងភាពគួរឲ្យចាប់អារម្មណ៍វាល្អទាំងអស់ហ្នឹងប៉ុន្តែនិយាយឲ្យស្រួលស្ដាប់ប្រើការអត់កើតកុំប្រកាន់ឯណា និយាយបែបនេះក៏មិនត្រូវដែរថមសាន់ធ្លាប់បាននិយាយថាក្រុមហ៊ុនដែលមានមុខមាត់ល្អមិនត្រឹមតែបង្ហាញពីតម្លៃនិងវប្បធម៌ស្ថាប័នដ៏ល្អទេថែមទាំងឆ្លុះបញ្ចាំងពីការយល់ចិត្តអតិថិជនផងដែរមើលគំរូដោយការលន់ហោះរដ្ឋាភិបាលផ្លាស់ប្ដូរបុរាណស្ថានឲ្យក្លាយជាឧទ្យានប្រវត្តិសាស្ត្រចំនួនថ្មីក្រៅពីធ្វើឲ្យប្រជាជនមានកន្លែងសម្រាកលំហែថែមទាំងអាចអភិរក្សតំបន់ប្រវត្តិសាស្ត្របានផងដែរគំនិតបែលក្រៅពីមានប្រយោជន៍ហើយថែមទាំងធ្វើឲ្យអាគារយើងបានផលតបស្នងកើនឡើងទ្វេដងថែមទៀត ត្រូវហើយ គួរពិចារណា ណែអ្នកទាំងអស់គ្នាសាកគិតទៅមើលផែនការខ្ញុំគឺផ្សារភ្ជាប់គ្រប់យ៉ាងក្រុងសូភីងជាក្រុងរដ្ឋាភិបាលគឺបានផលទាំងសេដ្ឋកិច្ចនិងនាំចូលជាមួយនឹងនយោបាយចិនរួមនឹងហុងកុងផងដែរហ៊ាននិយាយថាក្រុមហ៊ុនស៊ីវ៉ាងគឺពោពេញទៅដោយមនសិការល្អហើយមានទស្សនវិស័យខាងជំនួញជាថាមិនប្រមាណឆ្នាំពួកយើងច្បាស់ជាបានមេដាយកិត្តិយសជាមិនខានទេ និយាយបានល្អ ឈប់សិនទៅមើលខ្ញុំខ្លាចតែលោកដើម្បីតែផលប្រយោជន៍និងមេដាយកិត្តិយសហើយក៏រើសាលានឹងចោល ខ្ញុំមិនហ៊ានបំផ្លាញបុរាណស្ថានទេតែដើម្បីឲ្យចូលនឹងនយោបាយត្រូវផ្លាស់ប្ដូរសាលាទៅកន្លែងផ្សេងណែអូឈិនដែលពលចង់ធ្វើមិនមែនថាមិនបានទេប៉ុន្តែត្រូវគិតមើលម្ដងទៀតណា ត្រូវហើយពេលនេះធ្វើតាមផែនការលោកលៀងសិន ទិញដីឲ្យបានសិនទៅសុំយាយអ្នកស្រីធំតកោចឹងនៅក្នុងតំបន់នេះពិបាកនិយាយគ្នាខ្លាំងណាស់ កុំបារម្ភអី បែល ហើយ អង្គុយជាមួយគ្នាបានទេ ខ្លាចរំខានលោក អត់ទេខ្ញុំប្រុងទៅរកនាងស្រាប់ហើយ មានអ្វីមែនទេ ខ្ញុំបានទិន្នន័យមកប្រាប់ថាលទ្ធផលវិភាគផ្ទៃដីជាមធ្យមរបស់ជនជាតិហុងកុងមានទំហំប៉ុនមឈូសសពឬប៉ុនបន្ទប់ទឹកប៉ុណ្ណោះលទ្ធផលវិភាគស្រុកក្រៅប្រាប់ថាផ្ទៃដីសាធារណៈមានផលដល់អាយុខៃនិងសុខភាពយ៉ាងខ្លាំងបើយើងបានទិន្នន័យលឿនជាងនេះឬលទ្ធផលរឿងអភិរក្សព្រមនឹងធ្វើជំនួញហើយស្នើទៅទីប្រជុំនោះខ្ញុំជឿថាគ្រប់គ្នាព្រមជឿជាក់លើនាងនិងព្រមទទួលសំណើនាង អរគុណដែលគាំទ្រខ្ញុំ អត់ទេសំណើនាងសំខាន់ពិតមែនរឿងសំខាន់របស់ចំនួនគឺការអភិវឌ្ឍយ៉ាងរឹងមាំកុំបង្អាក់ទស្សនវិស័យមើលឃើញតែផលប្រយោជន៍ហើយគិតថាផែនការនេះមានប្រយោជន៍ឬអត់ តែមើលទៅដូចមានតែលោកហើយនឹងខ្ញុំដែលគិតបែបនេះមិញនេះប៉ានិងពូអាដាមក៏លងចិត្តខ្ញុំហើយប្រាប់ថាកុំអស់សង្ឃឹមព្យាយាមបន្តទៀតតែខ្ញុំក៏ដឹងថាពួកគាត់មើលឃើញប្រយោជន៍នៅពីមុខច្រើនជាង អញ្ចឹងយើងព្យាយាមជាមួយគ្នាដើម្បីផ្លាស់ប្ដូរចិត្តពួកគាត់ ស្អីនឹងផែនការទាំងអស់នេះក្នុងសភាពពិតវាមិនអាចទៅរួចទេប្រាប់ឲ្យថាចាំគិតពេលក្រោយ ផែនការរបស់បែលខ្ញុំបន្ថែមទិន្នន័យរួចហើយក្នុងនេះមានការវិភាគនិងទិន្នន័យជាច្រើនយើងអាចគិតថាការអភិរក្សនិងការរកប្រាក់វាជារឿងដែលអាចទៅរួច យឺតពេលហើយ មិនយឺតទេ យើងបានន័យថាប្រាប់ឯងជិតពេលបានហើយរឿងអភិរក្សទុកឲ្យរដ្ឋាភិបាលទៅទូនាទី CEO ដូចជាយើងនេះធ្វើយ៉ាងណារកកម្រៃឲ្យក្រុមហ៊ុនឲ្យបានច្រើនដែលយើងប្រាប់ឯងថាពិចារណានោះគ្រាន់តែកុហកឯងទេណូគ្មានផ្លូវ យ៉ាងមិនដែរត្រូវមាត់ទី ឆ្ងាញ់ណាស់ ឆ្ងាញ់ណាស់តែអាចមិនត្រូវមាត់សៅធំបែរន័យថាអញ្ចឹងមែនទេ មិនខុសទេ ស
សូមនិយាយតាមត្រង់ញ៉ាំអាហារបារាំងនេះពិតជាពិបាកមែនទែនត្រូវប្រើដៃហាន់រហូតខ្ញុំនេះណាហាន់ឡើងរយដៃអស់បាត់ទៅហើយ ខ្ញុំដឹងហើយពួកអ្នកស្រីមិនសូវហូបអាហារបារាំងដូចពួកយើងមិនសូវហូបហាងទឹកតែ ស្លាប់ហើយហាងទឹកតែហូបស្រួលណាស់ពួកអ្នកស្រីមិនសមទេមែនទេ ពួកអ្នកស្រីកុំប្រកាន់អីមានថ្ងៃមួយពួកយើងទៅហូបបាយនៅហាងទឹកតែជាឆាងតែខ្ញុំត្រូវអង្គុយយល់ជើងឡើងរយជើង ហេតុអី តាមពិតខ្ញុំចង់សួរពួកអ្នកស្រីយូរហើយថាពួកអ្នកស្រីជន់លើការ៉ូកខ្វក់ស្អិតៗបែបនឹងបានយ៉ាងម៉េចខ្ញុំទទួលយកមិនបានទេមិនទាន់ដល់ផ្ទះផងខ្ញុំក៏ដោះស្បែកជើងនឹងចោល ទៅហាងសាខាណាដែរ អាមីលីថ្ងៃនោះយើងទៅសាខាណា អូតាមពិតអាមីលីក៏ទៅដែរមិននិយាយថាមិនហ៊ានយកជើងជន់ដី អាមីលីគ្រាន់តែដល់មុខហាងក៏ទ្រាំមិនបានត្រឡប់ទៅចាំខ្ញុំនៅហាងវិញ ថ្ងៃនោះចំមកខ្ញុំអាឡែស៊ីពេលចូលដល់ក្នុងហាងមនុស្សប្រជ្រៀតគ្នាពេកខ្ញុំខ្លាចចូលទៅហើយកណ្ដាស់ហើយធ្វើឲ្យហាងអ្នកស្រីលក់មិនដាច់ ខ្ញុំយល់ហើយតែហាងនៅសាខាណាដែលក៏ខ្វក់ដល់ថ្នាក់ហ្នឹង គឺដូចជានៅ Kennedy Town ត្រូវហើយសាខានឹងហើយ អូខ្ញុំគ្មានសាខានៅ Kennedy Town ទេពួកអ្នកស្រីយល់ច្រឡំហើយហាងយើងមាននយោបាយរក្សាគុណភាពហាងមានសុខអនាម័យឲ្យភ្ញៀវញ៉ាំអាហារបានយ៉ាងសប្បាយចិត្តហើយយើងថែមទាំងមានគម្រោងដែលលម្អហាងឲ្យកាន់តែល្អឡើងផងដែរដូច្នេះហាងយើងគ្មានផ្លូវអង្គុយពេជ្រៀតគ្នាដាច់ខាតហើយក៏មិនកខ្វក់ដែរ ពួកអ្នកស្រីយកច្រឡំហើយទៅដល់ Kennedy Town ថែមទាំងចូលហាងខុសទៀត គួរឲ្យអស់សំណើចណា អូហាងយើងនៅចុងហួនទើបតែតុបតែងរួចចាំថ្ងៃក្រោយអញ្ជើញពួកអ្នកស្រីទៅអង្គុយធានាថាអង្គុយស្រួល ត្រូវហើយអាមេលីឮថាពេលនេះសាលាអ្នកស្រីមានរឿងដល់ទៅផ្សាយព័ត៌មាន មានរឿងអីកើតឡើង គ្មានអីទេគឺមានរទេះមិនបានទទួលការអនុញ្ញាតមកលក់របស់ហូបនៅមុខសាលាមានកូនសិស្សខ្លះទិញហូបហើយឈឺពោះពេលបុគ្គលិកដេញពួកគេចេញក៏មានទំនាស់តិចតួច រឿងតូចតាចបែបនេះខ្ញុំទេទៅតែមួយគ្រឿងធានាថារួចរាល់ មិនរំខានអ្នកស្រីទេរឿងបែបនេះពួកយើងចាត់ការខ្លួនឯងបាន មែនហើយមិនបាច់រំខានមិត្តភក្តិអ្នកលេងរបស់អ្នកស្រីទេ ខ្ញុំសំដៅលើមិត្តភក្តិគ្រប់គ្រងខណ្ឌប្រហែលជាអាចជួយបាន សុំទោសផងដែលយល់ច្រឡំ ពួកគេនៅមើលសៅដែលអកតេដដែលមិនគួរទេតាសៅជាមនុស្សចិត្តទលាញណា ពួកអ្នកស្រីមើលខ្ញុំចោះមនុស្សមានធំធាត់ដូចខ្ញុំមើលក៏ដឹងថាពោះធំសួតធំបេះដូងក៏ធំ ពេលនេះយើងចុះទូកជាមួយគ្នាគួរតែចេះជួយគ្នាទៅវិញទៅមកមិនដឹងថាអ្នកស្រីអាមេលីនៅចាំកុមារាហ្វឹងគូលៀងបានទេនេះទេល្អពូកែកណិតឪពុកគេជាស្ដេចរបស់ក្មេងលេងកុមារាហ្វឹងគូលៀងម្នាក់នឹងនោះអី ចាំបានហើយយ៉ាងម៉េច គឺក្មេងម្នាក់នឹងគេចង់រៀននៅសាលារបស់អ្នកស្រីណាប្រាប់ថាជាសាលាល្អជាងគេនៅហុងកុងបើមិនបានរៀនទីនេះគេមិនរៀនល្អជាងម្ដាយគេក៏មិនដឹងធ្វើបែបម៉េចដែរដូច្នេះទើបចង់សួរអ្នកស្រីថាតើអ្នកស្រីជួយទទួលគេឲ្យចូលរៀនផងបានដែរទេ ចាយហួរច្បាប់សាលារៀនយើងត្រូវប្រណិប័តតាមអ្នកស្រីនិយាយបែបម៉េចក៏គ្មានប្រយោជន៍ដែរ តែពេលនេះផ្លាស់ប្ដូរហើយសូម្បីប្រធានាធិបតីអាមេរិកដល់ពេលក៏ត្រូវតែបដូរចេញដែរបើច្បាប់មិនសមរម្យគឺត្រូវតែដូរក្រៅពីកុមារាហ្វឹងរៀនពូកែនៅមានកុមារាម៉ាម្នាក់ទៀតគេដូរពីហ៊ុយជើទៅតិចសាសពេលនេះត្រឡប់មកហុងកុងហើយជាក្មេងពូកែ IQ 160 Stephen Hawking តែ170 ហ្វឹងគួរលៀងដែលអ្នកស្រីណែនាំដើមឡើយដូចជាមានភាពស្មោះត្រង់ដើមឡើយចង់ទទួលដែរប៉ុន្តែពេលនេះអ្នកស្រីបានចំអាមទីហានបើសិនជាបែបនេះ បានហាត់ក៏ទាម៉ែនលុបលុនមិនចេះស្កប់ស្កល់អញ្ចឹងឲ្យយើងបើកថ្នាក់ឲ្យអ្នកស្រីទៅល្អទេធ្វើឲ្យដូចបនលបែងដោយឲ្យអ្នកស្រីបោះមេនិយាយស្អីមិនដឹងទេ ពួកអ្នកលេងតែអញ្ចឹងប្រហែលដឹងហើយថាខ្ញុំសំដៅលើអ្វី ពួកអ្នកស្រីមួយម៉ាត់ក៏ថាយើងជាអ្នកលេងពីរម៉ាត់ក៏ថាយើងជាអ្នកលេងនិយាយបែបនេះមិនល្អទេដឹងឪពុកខ្ញុំជាវីរៈបរិសុទ្ធសង្គ្រោះជាតិធ្លាប់ច្បាំងជាមួយពួកជប៉ុនឋានៈខ្ញុំមិនបានធ្វើឲ្យពួកអ្នកស្រីអាម៉ាស់ទេតាទួតអ្នកស្រីក៏ផ្ដាំគ្រប់យ៉ាងពីសូន្យមិនបានពំស្លាប់ព្រាមាសមកកើតឬមួយអ្នកស្រីស្អប់តាទួតខ្លួនឯងដែរមែនទេ ខ្ញុំសុំម្ដងចុះយើងរួមក្រុមហ៊ុនមកយូរហើយតាមពិតអ្នកណាធំជាងអ្នកណាដល់ពេលនេះហើយនៅមិនទទួលស្គាល់ការពិតទៀតអីយើងកាន់ភាគហ៊ុនធំក្រុមហ៊ុនស៊ីវាងយើងប្រើលុយទិញសាលាអាមេលីក៏បានដែរ
ឥឡូវចេះចុះសៅធំយើងធ្វើគណៈកម្មការសាលាល្អជាងខ្ញុំមិនជឿទេថាធ្វើមិនបាន មើលទៅធ្វើបែបនេះក៏គួរឲ្យសប្បាយដែរ គិតថាមានលុយហើយធំណាស់ហ៎ អ្នកស្រីចេះនិយាយសម្ដីបែបនេះដែរយ៉ារឿងកំ pl ែងធំជាងគេនៅថ្ងៃនេះហើយ ខ្ញុំគ្រាន់តែបារម្ភថាគណៈកម្មការផ្សេងទៀតនឹងយល់ច្រឡំបើក្មេងពីរនាក់នោះមានសមត្ថភាពពិតមែនយើងនឹងយកមកពិចារណា អញ្ចឹងឆាប់ចាត់ការបន្តិចទៅបើមិនបានឲ្យកូនសិស្សចាស់ចេញខ្ញុំទទួលខុសត្រូវ សម្រាប់ថាអញ្ចឹងហើយ អរគុណ គិតធ្វើយ៉ាងម៉េចទៅព្រមជាផ្លូវឲ្យយាយម៉ៅស្វិតនឹងពិតមែនណា មិនអញ្ចឹងឲ្យធ្វើម៉េចចែធំប្រាប់ថាអ្នកណារៀនមិនពូកែត្រូវដកចេញហើយពួកគេទទួលខុសត្រូវខ្លួនឯង បើមិនចង់ឲ្យមិនបាច់ឲ្យចាំឲ្យគេទិញសាលាបានចាំនិយាយទៀត ខ្ញុំមិនចង់ឲ្យកើតជារឿងធំដែលមកហូបបាយនៅយប់នេះព្រោះអាឡាន់ចង់ឲ្យពួកយើងស្រីស្រីស្និទ្ធស្នាលគ្នាមិនមែនឆ្លោះគ្នានាងគិតមើលទៅអាឡាន់ជាមួយអាដាមនៅក្រុមហ៊ុនទប់ទល់ជាមួយពួកនឹងរាល់ថ្ងៃក៏យ៉ាប់ណាស់ហើយបើតោះគ្នាព្រោះតែពួកយើងទៀតនោះអាចធ្វើឲ្យពួកយើងកាន់តែពិបាកទ្រាំបានទ្រាំសិនទៅ តែខ្ញុំទ្រាំទៀតលែងបានថ្ងៃក្រោយទៅញ៉ាំបាយបែបនេះខ្ញុំមិនទៅទេ កុំនិយាយរឿងនេះប្រាប់អាដាមណា ចូលមក សៅធំ អូមិនទាន់គៀងទេហ៎មានអី ខ្ញុំវិញទេដែលត្រូវសួរថាមានអីមិញនេះខ្ញុំឃើញសារដែលសៅផ្ញើមកមានតែពាក្យថាកុំអ្វីទៅ ខ្ញុំសរសេរពេលហូបបាយមុននេះ ត្រូវហើយហើយយ៉ានិយាយទៅពេលហូបបាយសៅផ្ញើសារឲ្យខ្ញុំរហូតថែមទាំងប្រាប់ អាចចឹងងូតទឹកខាងក្នុងមាត់តិចតែង ខ្ញុំចង់ប្រាប់ថាពេលខ្ញុំឃើញពីអ្នកហ្នឹងខ្ញុំសឹងតែទ្រាំមិនបាននៅប្រាប់ឲ្យខ្ញុំទ្រាំរហូតបងក៏ដឹងដែរថាខ្ញុំទ្រាំមិនបាននោះទេមិនដឹងបងទ្រាំបានដោយរបៀបណា តែក្រោយមកខ្ញុំក៏ទ្រាំមិនបាននាងក៏ដឹងដែរថាបើខ្ញុំខឹងហើយឈប់មិនបានហើយដើមឡើយគឺចង់សរសេរប្រាប់ថាកុំបង្ករឿងឆាប់ហូបហើយក៏ឆាប់ទៅវិញប៉ុន្តែអាលីសសម្ដីអាក្រក់ពេកទើបខ្ញុំច្រឡោតលុបសារចោលខឹងទៀតក៏ចុចលុបទៀតលុបអស់ទាំងប្រយោគនៅសតពាក្យថាកុំ សង្ស័យភ្លេចខ្លួនផ្ញើទៅតាមក្រោយ ហើយយ៉ាជួបមនុស្សបែបហ្នឹងមិនបាច់ទ្រាំទេដើមឡើយដែលខ្ញុំចង់សុំឲ្យក្មេងពីរនាក់ខ្ញុំចង់សុំបែបសុភាពតែអាមេលីហ្នឹងគិតតែពីបដិសេធសំណាងហេតុដែលចុងក្រោយបងក៏ច្រឡោតដែរបានគេមិនហ៊ានបដិសេធហ្នឹងណា មិនបាច់និយាយទេរឿងយប់នេះកុំឲ្យអាចឹងដឹង ដឹងហើយសៅធំ អ្នករួមហ៊ុននាងស្រាប់ហើយទើបឲ្យខ្ញុំលើកអីវ៉ាន់ គេរកការងារបានទៅធ្វើការហើយ រួចហើយនៅ រួចហើយ ឲ្យឆាប់ឡើងទៅសុំវ បាត់ភ្លើងឲ្យផង ដែលខ្ញុំអត់ទំនេរទេអូយណែលឿនឡើងទៅបានហើយកុំងាកមើលគ្មានមង្គលទេ ចេះនិយាយល្អទេ ហើយពេលនេះល្អត្រង់ណាបានការងារទីក្រុងនៅក្រុមហ៊ុនធំបានធ្វើជាលេខា CEO ទៀត ហើយខ្ញុំរកមេខ្លោងដែលធ្វើឲ្យខ្ញុំជាមួយមីវបាសជើងមិនទាន់ឃើញទេ គេមានចេតនាកុហកនាងគេមិននឹងឃើញទៅមិត្តពិតនាងមានតែខ្ញុំទេ មិនយក មិនជោគអញ្ចឹងលើកខ្លួនឯងទៅ លើកខ្លួនឯងទៅលើកទៅឈប់សិនទូរស័ព្ទ អូយជាអានណាក្រែងថាថតកុននៅពេលកាំងឯង សម្រាប់មួយថ្ងៃ គួរឲ្យអានិនគេនឹកលោកហើយឆាប់តែរកគេទៅជ្រុលជាញ៉ាយបានហើយ ញ៉ាយបាននាងជំនីសុយបើខ្ញុំជើអវ៉ាន់ទៅផ្ទះខ្ញុំនឹងខ្លាយទៅជឿខ្លាំងដែរអវ៉ាន់បើមិនបាយបាយខ្ញុំមិនព្រមទេ ឲ្យខ្ញុំប៉ាងឯងមិញខ្ញុំប្រាប់រួចហើយខ្ញុំមកអស់ពីខ្លួនហើយលោកគ្មានអីលួងខ្ញុំបន្តិចទេស្រីកំហុចរកលុយខ្ញុំទៀតហើយទុកថាលួងចិត្តខ្ញុំយ៉ាងណាក៏ត្រូវទៅផ្ទះលោកមិនប៉ៅសាច់វ៉ាឃីវបន្តិចទេហាអូខេលើកអីវ៉ាន់រួចលោកតរជាអិនចុះ កុំចេះខ្ញុំអាចចាត់ការខ្លួនឯងបាន
នាងជាលេខាច័ន្ទមិនមែនលេខាខ្ញុំទេ ហើយសាច់វ៉ាឃីវខ្ញុំនោះ ដើរទៅលឿនទៅប្រយ័ត្នគេលក់អស់ប៉ាវ ប៉ាវយីងសុង អូយ ជាតិនេះលោកគ្មានថ្ងៃឈ្នះទេ លាងចានឲ្យសប្បាយចុះ គ្រាន់បើមែន អេចាញ់ឲ្យត្រូវលាងចានចង់ទៅណា ចូលបន្ទប់ទឹកសិនមិនបានទេហ៎ បានអ្នកណាថាមិនបានតែកុំស៊ីខូចឆាប់ចេញមកវិញ លេងឆាំងហ្វាំងឆាប់ចេញមកភ្លាមមក អាជីវនៅក្នុងបន្ទប់តាំង សុំទោសហើយនាងមកនៅទីនេះយ៉ាងម៉េចបានគេប្រាប់ថានៅជាមួយមិត្តភក្តិគ្មានពេលទៅរកខ្ញុំគេក្បត់ចិត្តខ្ញុំបានន័យថាគេក៏ហាក់ខ្ញុំ គេមិនក៏ហក់នាងទេគេនឹងខ្ញុំជាមិត្តភក្តិពិតមែន អញ្ចឹងរៀងដូចនាងរៀបស្មើដូចបន្ទះក្តារដូចមិត្តគេពិតមែនតែមុខមាត់ដូចនាងច្បាស់ជាឲ្យដៃគេអាហ្វាំងច្បាស់ជាជាប់អន្ទាក់ Oh my god នាងពិតជាធូរមែន ពេលដែលនាងនិយាយអង់គ្លេសតាមពិតទៅมันល្អប្រហែលទេបើនាងចង់រៀនអង់គ្លេសអាចមករៀនជាមួយខ្ញុំបានខ្ញុំនឹងគិតលុយធូរ នេះនាងថាឲ្យខ្ញុំម៉េច នាងមកថាឲ្យខ្ញុំមុនថែមទាំងមិនជឿខ្ញុំប្រាប់ឲ្យថាគ្មានអី ហើយនាងមកនៅផ្ទះគេយ៉ាងម៉េចបាននាងធូនាងអេ អូយអូយឈួតទេមិនបានចិត្តថាគេអញ្ចឹងនាងចាំឲ្យចាំខ្ញុំជួយនាងទៅវិញ ជប់ភ្លាម ខ្ញុំទៅខ្លួនឯងបាន នាងឈួតទេអីហេសុំទោសគេទៅចាំឲ្យទៅរួចទេចាំជូនទៅផ្ទះចុះ មិនបាន អញ្ចឹងជូននាងទៅឡាន ខ្ញុំចុះទៅខ្លួនឯងបាន បាយបាយ ណែទៅរួចទេ បាយអូយ ណែកុំបានទៅអើយនាងធ្វើហ្នឹង ខ្ញុំកំពុងរកខុនដុំស្រាមអនាម័យ នាងឈួតទេហ៎ ខ្ញុំហត់ណាស់មួយថ្ងៃត្រូវទៅឲ្យមកវិញមករកលោកហេតុអីលោកធ្វើជាមួយខ្ញុំបែបនេះ អើយទៅ ខ្ញុំមិនទៅបើខ្ញុំរកស្រាមអនាម័យឃើញលោកប្រកែកមិនបានទេហេបានន័យថាម៉េចអាហ្វាំងខ្ញុំសុំទោសកុំធ្វើចឹងអីកុំខឹងអីខ្ញុំឈប់ធ្វើហើយអាហ្វាំង ខ្ញុំជាមួយនាង Game over បាយគ្នាទៅ អាហ្វាំង អូ យ៉ាងម៉េចហើយឲ្យខ្ញុំនាំទៅពេទ្យទេ មិនបាញ់កំពុងលាបថ្នាំ ទៅរួចដែរអត់នឹង រួញ ឲ្យខ្ញុំលាបថ្នាំឲ្យទេ អ្នកប្រជាវលោកចង់ជួយលាបដោះឲ្យខ្ញុំម៉េ កុំផ្លែងដល់ថ្នាក់ហ្នឹងឯងលោកស្ដាប់ឲ្យបានល្អខ្ញុំមិនមែនបន្ទះក្តារខ្ញុំក៏មានរៀងមានរើមិនអញ្ចឹងត្រូវគេធាក់បែបហ្នឹងច្បាស់ជាដេកប៉ែតហើយ សុំទោសផងមិនដឹងខ្លាចជាបែបហ្នឹងទេ ថ្ងៃក្រោយលោកកុំថតកូន action ទៀតណាបើជួបស្រីក្បាច់គុណវាមានគ្រោះថ្នាក់លើកនេះទុកថាខ្ញុំរងគ្រោះជំនួស ដោយនឹងនិយាយមកនេះខ្ញុំពិចារណាហើយ ហើយកូនរឿងនេះគិតយ៉ាងម៉េច ថតបន្តទៀតចុះកងត្រាស់ហើយថាមិនត្រូវគេពីនៃណាណែកុំហ្វន់ខ្ញុំឲ្យខ្វល់ខ្លួនឯងទៅបើស្អែកឈឺទៅសុំច្បាប់ទៅរកពេទ្យជាមួយខ្ញុំណា មិនបានទេស្អែកខ្ញុំត្រូវទៅជឿចៃជាមួយលោកច័ន្ទទៅធ្វើរឿងទិញដីអេចាចៃកុំស៊ីនេះជាប្រេងកាឡាប៉ុណ្ណឹងបានហើយបាយចាចៃកុំស៊ី អេមែនហើយ ចា មែននេះខ្ញុំនិយាយដល់ណា អូ មែនហើយខ្ញុំចង់មិត្តមានបណ្ដាញច្រើនទើបអាចទិញដីបានងាយស្រួលហ្នឹងណា ចា ហើយលើកនេះអ្នកស្រីធំតកោចង់ណាត់ពូជើងមកសង្ស័យតែជប់នេះបាន Champion of All លោកច័ន្ទប្រកែមែន ហេមើលទៅដូចជាកំពុងជប់លៀងបន្តិចទៀតចាំទៅមើលធ្វើដៃខ្ញុំណាខ្ញុំនិយាយលេងសាច់តិចតួចមែនតែអាចទៅរួចណា លោកលៀងមែនទេហ្នឹង អូសួស្ដី ខ្ញុំជាមេភូមិតំណាងឲ្យយាយទួតមកស្វាគមន៍ពួកលោកនឹងណា សួស្ដីលោកមេភូមិ ជួយ ជួយនាំផ្លូវណា មក អរគុណ
ប្រហែលឆ្នាំនេះមនុស្សតកូលស៊ីមកទីនេះជាប្រចាំតែមិនដែលបានស្វាគមន៍ពួកលោកនោះទេថ្ងៃនេះមកដល់ហើយខ្ញុំត្រូវជប់លៀងពួកលោកឲ្យចាស់ដៃ អរគុណហើយអ្នកស្រីធំខ្ញុំមកទីនេះថ្ងៃនេះជាកិត្តិយសខ្ញុំណាថ្ងៃនេះអ៊ូអរណាស់ថែមទាំងមានអុចចង្គៀងទៀតតើអបអរអ្វីទៅ ចៅប្រសាច្បងរបស់ខ្ញុំមានផ្ទៃពោះហើយប្រពៃណីក្នុងភូមិយើងគឺអ្នកណាមានកូនចៅក៏ត្រូវលាងបាយគ្រប់គ្នាក្នុងភូមិហើយអុចចង្គៀងជូនពរ អបអរសាទរណា អបអរសាទរ លើកពេញឡើងមក អាឡូលោកចៅ ជើញមក ចាស់សុំទោសទីនេះសេវាមិនសូវល្អទេចាំមកផ្លែនលោកច័ន្ទលោកចៅទេមក លោកលៀងមិនបាច់ក្រាញ់ចិត្តទេហូបតាមសបាយ ហើយចាំមិនគូសំទេ តែខ្ញុំមានរឿងចង់ប្រាប់លោក អានេះជិះមកចុះ ពួកលោកចង់ទិញដីភូមិខ្ញុំចង់និយាយរឿងនេះឲ្យបានច្បាស់លាស់ បើអ្នកស្រីធំមិនចូលត្រង់ណាចាំខ្ញុំជួយបកស្រាយបានលម្អិតឲ្យបានច្បាស់ចុះណា ត្រូវហើយរឿងទិញដីពួកលោកទិញបានប៉ុន្តែត្រូវចាំឲ្យខ្ញុំមានចៅទួតសិន ខ្ញុំយល់អ្នកស្រីធ្វើបែបនេះព្រោះខ្លាចចៅឆ្លងទន្លេពិបាកមែនទេ លោកយល់ជាការល្អហើយមកនាំគ្នាហូបបាយទៅ អ្នកស្រីធំគឺចេះទេពួកយើងចុះកិច្ចសន្យាឲ្យទៅវាល្អជាងបដូរខ្លឹមសារក្នុងកិច្ចសន្យា10ខែក្រោយឲ្យចៅទួតអ្នកស្រីកាត់មកសិនរួចហើយចាំ មិនបានទេចៅប្រសាទី2ខ្ញុំទើបតែរៀបការរួចគ្រូទាយប្រាប់ថារៀបការ3ឆ្នាំបានមានកូន2នាក់ 3ឆ្នាំខ្ញុំចង់ដឹងថាអ្នកស្រីមានចៅប្រសាប្រមាណនេះ នោះហើយទាំងអស់គ្នា ហើយ បានន័យថាចៅខ្ញុំទាំងអស់មាន26នាក់មាន12នាក់ដែលរៀបការរួចហើយនៅសល់14នាក់មាន12នាក់ដល់អាយុគ្រប់ការហើយបានន័យថាខ្ញុំមានចៅប្រសាពីណាក៏បានចៅប្រសាខ្ញុំអាចទម្ងន់បានគ្រប់ពេល នេះជួយបត់បែបនេះព្រោះចង់បានលុយថែមឥឡូវចេះចុះខ្ញុំគុណតម្លៃឲ្យជួយ3ដងចុះចាំមិនដែរ លោកលៀងលោកចង់ថែមប្រមាណដងទៀតក៏គ្មានប្រយោជន៍ដែរខ្ញុំមិនលក់ដីឲ្យទេត្រូវចាំឲ្យខ្ញុំមានចៅទួតសិន ចាំឲ្យមានចៅទួតទេទម្រាំរៀបការអស់ចាំបន្តទៀតមិនបានទេអ្នកស្រីខ្ញុំត្រូវស្លាប់មុនហើយ ហេ មកដាក់ទំនាយនិយាយរបស់ខ្ញុំផង សុំទោសណាពេលដើម្បីចាំខ្ញុំទិញសងចុះទៅប្រាប់ក្រុមហ៊ុនខ្ញុំទៅចាំខ្ញុំសងវិញណាទៅសិនហើយ ហេចង់ទៅវិញហីគ្មានផ្លូវទេ អ្នកស្រីនិយាយខ្លួនឯងថាចាំមានចៅទូតសិនចាំនិយាយគ្នាអញ្ចឹងពួកយើងទៅសិនហើយអ្នក ចង់ទៅណាគិតថាទៅបានស្រួលអញ្ចឹងមកដាក់ទំនាយយាយខ្ញុំឲ្យស្លាប់ដាក់ទំនាយពួកយើងដាក់ទំនាយភូមិយើងលោកច័ន្ទណាគិតធ្វើអ្មេចទៅ ចាំមួយសិនទៅ ចូលមកភូមិតកោចឹងយើងកើតនៅទីនេះបើថ្ងៃនេះមិនបានធ្វើអីដើម្បីបុព្វបុរសកំហៅយើងថាទួត អើយអ្នកទាំងអស់គ្នាទៅណានឹង ស៊ីលីបួកទៅ លីមួកពិតមែនអូយណែអូយអាយធូស័យអើយបានហើយ អូមិនទាន់បាត់ស្អុយទៀត អូយបាត់ហ៊ានបាញ់ទៀតយើងខឹងហើយមែនកាខ្ញុំហ្វេគូនៅហ្វូសានធ្លាប់ជន់លីមួកមកតែមិនដែលមានអ្នកណាចេះលីមួកដាក់ខ្ញុំចឹងទេស្មានមកដល់ថាពេលដែលខ្ញុំខ្លាចទៅជា CEO តំណែងខ្ពស់មានកូនចៅរាប់ពាន់នាក់ប៉ុន្តែត្រូវគេប្រមាថបែបហ្នឹងអូយពិតជាគួរឲ្យក្តៅចិត្តណាស់ ហើយយ៉ាគេហៅថាមេឃប្រគល់ការងារសំខាន់ឲ្យអាប្អូនកុំរៀថយអីណា ខ្ញុំមិនរៀថយទេហើយចុះបងខ្ញុំនឹងបដូរលីមួកនឹងមកជាឱកាសណា អើយ យ៉ាម៉េចខ្ញុំនឹងបដូរវិបត្តិមកជាឱកាសបដូរពីពាក្យមើលស្រាលជាកម្លាំងដីភូមិនេះខ្ញុំត្រូវតែយកឲ្យបាន ពួកហ្នឹងមិនគិតចង់លក់ឲ្យតាំងពីដំបូងម្លេះតែហៅឯងទៅបានន័យថាមានចេតនាធ្វើបាបសោះធំ អេដឹងថាកំពុងគិតអី ចែធំ អេខ្ញុំមិនមែនអ្នកលេងទេ មិនតាន់និយាយផងបដិសេធទៅហើយសោយសោ ម៉ាក់ធំគាត់មិនចង់ឲ្យនិយាយទៀត ត្រូវហើយកុំឲ្យអ្នកបងធំហៅកូនចៅមកអីយើងមិនមែនជាអ្នកលេងនោះទេ មិនមែនទេខ្ញុំបានន័យថាអ្នកខ្លាំងត្រូវជួបអ្នកខ្លាំងគេចាក់មកយើងត្រូវតែការពារមិនអញ្ចឹងយើងយកដីមកមិនបានទៅ ចិត្តកុំច្រឡោតហើយគ្រប់យ៉ាងនឹងប្រសើរឡើងវិញអាចារ្យណាមិនទាន់បញ្ញាប់សាងស្នាដៃទេធ្វើតាមដំណើរច្បាស់ជាអាចចាត់ការបាន ហេតុអីថ្ងៃនេះមិនហៅវិជាទៅផងមានគ្នាច្រើនមានគ្នាជួយអាចមិនខ្លាចជាបែបនេះក៏ថាបាន ត្រូវហើយប្រាប់ហើយថាឲ្យវ័យជាធ្វើប្រជែកនេះជាមួយនឹងឯងណែស្អែកទៅជាមួយវ័យជាមើលថាត្រូវចាត់ការយ៉ាងម៉េច វិជាប្រូជែកនៅជឺជើជាប្រូជែកធំរបស់ក្រុមហ៊ុនយើងត្រូវច្បាស់លាស់ណា បានម៉ាក់ធំ ណែ
យើងមានរឿងជាមួយអ្នកស្រុកឲ្យមកអង្គុយចរចាពីពិបាកណាស់ដូច្នេះឲ្យគូតរងអ្នកកណ្ដាលឲ្យមកចេញមុខជួសជើងទើបអាចដោះស្រាយបញ្ហានេះបានណា ទៅរកអ្នកកណ្ដាលខុសពីទៅរកបងចដូនមួយត្រង់ណា ក្រុមហ៊ុនកណ្ដាលនេះសស្អាតធ្វើចំនួនជួញដូរប៉ុន្តែមិនមែនជារឿងសំខាន់មើលនេះចុះណាយើងបានត្រៀមកិច្ចសន្យារួចហើយព័ត៌មានលម្អិតគឺច្បាស់លាស់គ្មានអ្វីលាក់បាំងបញ្ជាក់ថាក្រុមហ៊ុនកណ្ដាលធ្វើការទិញដីនេះហាមប្រើវិធីខុសច្បាប់ដាច់ខាតឯងកុំគិតច្រើនអីបើចង់ចាត់ការពុះពៀលប្រើផ្ទាល់ក្តៅមិនបានទេទើបជឹងខ្ចីដៃអ្នកផ្សេងដើម្បីចាត់ការនឹងណា ខ្ចីដៃអ្នកផ្សេងហ៎ យើងចង់បានថាខ្ចីដៃអ្នកផ្សេងតែចាត់ការពួកនឹងយើងជា CEO របស់ក្រុមហ៊ុនត្រូវតែជំរុញ project នឹងឲ្យទៅមុខណាហើយឯងហាមប្រទានយើងដាច់ខាត project នេះត្រូវតែសម្រេចឲ្យទាល់តែបាន ខ្ញុំក៏ចង់បានដីនេះដែរពូប្រាប់ថាពិចារណាសំណើរបស់បែលហ៎ អភិរក្សសាលាចាស់នឹងហ៎ គេហៅថាបុរាណស្ថានរឿងអភិរក្សគួរតែពិចារណា ត្រើយអញប្រើលុយទៅស្ដាប់សិក្ខាសាលាផ្ដេសផ្ដាស់ជាមួយបែលទើបនឹងជាបែបហ្នឹងយើងប្រាប់ឯងឲ្យដឹងណាបើមិនបានដីនោះមកកុំថាដល់អភិរក្សតំណែងពួកជើងគោរង្គឺដែរបើទិញដីជោគជ័យគ្រប់យ៉ាងឲ្យឯងសម្រេចចុះសាលានោះឯងធ្វើយ៉ាងម៉េចក៏បានដែរឆាប់ឡើងសញ្ញេទៅ ថ្ងៃសម្រាប់បែបនេះមានក្តីសុខខ្លាំងណាស់ណែសូម្បីតែ EI ក៏ទម្លាក់សភៅចុះដែរទាំងគ្រួសារនាំគ្នាផឹកតែបានជាថ្ងៃនេះទឹកតែផ្អែមជាពិសេស យើងនិយាយការពិត លោកប៉ាខ្ញុំនាំប៉ាទៅពិសាតែលេងលុនបូប៉ាមិនដែលសរសើរថាផ្អែមទី ព្រោះដូចគ្នាមិនទាំងអាចផ្អែមទៅអូធំប៉ុណ្្នឹងហើយនៅចេះចំណែនទៀតហ៎ ដូចបងនឹងណា បងចំណែនត្រ ខ្ញុំ ង់ណា ធ្វើសាក់សីបាន EI វ័យជាកាលពីក្មេងចូលចិត្តនៅជាមួយនឹងសៅធំជាងបងធំបងអន់ចិត្តឲ្យតែនិយាយប្រាប់យំឆាំង មានរឿងបែបនេះមកពីណា មានគ្នាតែប៉ុណ្្នឹងព្រមទទួលទៅ ថ្ងៃនេះក្រៅពីអាជីវគ្រប់គ្នានៅក្នុងផ្ទះមកទាំងអស់បែបនេះហើយនៅថាមិនច្រើន បង ទៀត ស្រីសុកទៅជឿខ្ញុំស្ដាប់មិនសូវលឺទេមិននេះគ្រប់គ្នានិយាយពីអ្វីហ៎ កុំ អាឡូ បាយទៅ អាឡូ ថ្ងៃអាទិត្យបងទៅលេងឡន់បូជាមួយអាឡាន់ទៀតណា អត់ទេគ្រួសារពួកគេនាំគ្នាទៅលំហែនៅវីឡាមានក្តីសុខណាស់ដល់ពេលចេញទៅឆាប់ឡើងចេញទៅឲ្យលឿនមានរឿងអីកើតឡើងចេញទៅបើមិនចង់ជឿខ្លួនឆាប់ថយចេញទៅមើលអីមិនក៏ធ្វើមុខអញ្ចឹង មានព័ត៌មានអីហ៎ នេះទុនមុខលុយទិញដីជួលអ្នកលេងអុកឡុកភូមិ ពូច័ន្ទហេតុអីក៏ធ្វើបែបនេះ យើងក៏ចង់សួរដែរមិនខ្លាចជាបែបហ្នឹង កុំឡូឡាដល់ពេលចេញទៅឆាប់រេវ៉ាន់ចេញទៅបើចង់បានសុខឆាប់ចេញទៅ អាចឹងឆាប់ទៅឆាប់ឡើង តោះ អេហើយទីនោះចលាចលហើយចង់នាំគ្នាទៅធ្វើស្អី ឆាប់ឡើងទៅបងស្រីឲ្យលឿ យើង ន ត្រូវទៅដែរហីមើលទៅទីនេះផ្លាស់ប្ដូរអស់ហើយក ូនខានមកទីនេះយូរហើយបានជាលោកយាយរំភើបខ្លាំងឲ្យមនុស្សមកសម្អាតតាំងពីម្សិលមិញម្លេះ យប់មិញលោកយាយចង់ឲ្យខ្ញុំមកជាមួយ នៅហ៊ាននិយាយទៀនយប់មិញកូនដើរលេងជាមួយមិត្តភក្តិដល់យប់ជ្រៅទៅមកផ្ទះ មិនយប់ជ្រៅប្រហែលទេ ខាងមុខមនុស្សច្រើនណាស់មានរឿងអីកើតឡើង ចេញទៅនេះចេញមុខលុយ ចេញទៅនេះចេញមុខលុយ មើលទៅដូចពួកអ្នកស្រុកនឹងគេទៅខាងវិឡាយើងមែនទេ ម្សិលមិញពេលអាដាមជាមួយអ្នកម៉ាក់មកទីនេះក៏ប្រាប់ឲ្យពួកយើងប្រយ័ត្នពួកអ្នកស្រុងឬមួយមានរឿងអីកើតឡើង ពីថ្ងៃមុនលៀងច័ន្ទមកទីនេះចរចារឿងទិញដីអ្នកស្រុកចេះលិមួកដាក់គេសង្ស័យចរចាមិនទាន់ចប់បើយឺតកុំឲ្យអ្នកខាងមុខដឹង នេះទុនមុខលុយនេះទុនមុខលុយ នេះទុនមុខលុយ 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 មនុស្សតកោស៊ីមើលដល់មនុស្សតកោស៊ី ចុះមក យកមក យើងមិនសុខចិត្តទេឆាប់ចូលមក លោកប៉ាការរឿងហើយមានមនុស្សយកមកចូលភូមិ ចុះមក ក្នុងព័ត៌មានប្រាប់ថាយើងជួលអ្នកលេងដើម្បីរកជើងដីអ្នកស្រុក ចុះមក យ
បែន ចុះមក កុំខ្លាចអីម៉ាក់ ដូចដាក់ទឹកចោលឥឡូវហ្នឹងឆាប់ចុះ អ មក ត់វាងប្តឹងប៉ូលីសទៅ ឆាប់ឡើង ចូលមក ចុះមកចុះមក នេះធ្ងន់ដល់ថ្នាក់នេះផងអី បើជាត្រឡប់ឡានទៅវិញទៅមិនចឹងអាសន្នហើយណាឆាប់ឡើង តែតកូលស៊ីកំពុងជួបគ្រោះថ្នាក់ អាចារ្យព្រោះតែឯងបកករឿងទៅជួលអ្នកកណ្ដាលឲ្យចាត់ការទើបធ្វើឲ្យកើតរឿងនៅចង់កិច្ចបញ្ហាទៀត ខ្ញុំមិនដឹងអ្វីទាំងអស់ហ្នឹងខ្ញុំគ្រាន់តែឮថាមនុស្សនៅក្នុងភូមិចូលចិត្តដាក់ក្តារមកជូននៅមុខផ្ទះខ្ញុំមិនបានធ្វើខុសច្បាប់ទេខ្ញុំនិយាយពិតមែនណាពួកអ្នកស្រុកនេះគឺខ្លាចខ្លួនឯងទេធ្វើមួយតែគេមកសម្លាប់មនុស្សនេះជាបញ្ហាពួកគេទេ ខ្ញុំខឹងហើយណាអាចារ្យខ្ញុំប្រាប់ឯងម្ដងហើយម្ដងទៀតថាកុំប្រើល្បិញពេលនេះហ៊ានទៅជួលពួកអ្នកលេងទៀតឯងធ្វើ CEO យ៉ាងម៉េចហ្នឹង ចែកធំគឺខ្ញុំយកដៃទាំងគូទៅជូនអ្នកលេងហ៎អ្វីដែលខ្ញុំធ្វើមិនខុសច្បាប់ទេអ្នកលេងត្រង់ណា ពួកអ្នកស្រុកនេះហើយជាអ្នកលេងដែលមិនចេះបាញ់ចាយល្អអាក្រក់ ឈប់និយាយបានហើយ គ្រោះថ្នាក់ណាស់អាចឹងចុះមកនាំគ្នាចុះមក ស្រីនៅក្នុងឡាន ឆាប់ចុះពីឡានមក ចុះមកឆាប់ចុះមក ឆាប់ដល់គ្នាចុះមកខ្ញុំចាំគេបានតែទឹកដោះគោហួងយំចឹងអ្នកកាន់ភាគហ៊ុនធំក្រុមហ៊ុនស៊ីវាង ពួកនឹងមកយ៉ាងម៉េចបានពួកគេជួលអ្នកលេងមករឹបអូសដីមិនអញ្ចឹងហ៎ ល្អណាស់ឲ្យពួកគេទទួលខុសត្រូវទៅ ទាំងអស់គ្នាស្កប់អារម្មណ៍សិនទៅកុំខាត់ឡាននេះឲ្យគេបើកទៅបើមានការអ្វីឆាប់បោះនិយាយគ្នារហូតដល់ពួកយើងអាចព្រមព្រៀងគ្នាបាននេះទុនមុខលុយមិនចាំបាច់ចរចាទេ គ្នាចេញ ស្ដាប់ខ្ញុំនិយាយចប់សិនទៅគ្រប់គ្នាស្ដាប់ជប់បកស្រាយសិនមិនចាំបាច់និយាយចប់ទេនេះទុនមុខលុយតែលុយទៅទៅឆាប់ចេញទៅវិញទៅ ចេញទៅហើយចេញទៅ លោកប៉ា 情深偏偏成為朋友，離開至挽留，從無求走到強求。